អង្គទៀតមែនណាជីបក្រោយខំរៀនណាតែល្ងងគេមើងងាយតែតូចតាចគេគៀបសង្កត់ មានរឿងអីអពុយឈរដូចសេតសេតណា អញឆ្ងល់ហើយនោះ ឆ្ងល់រឿងអី មេអត់ផ្ទះទៅបងហើយប្លង់បានអញហើយប្លង់អញនៅកើត ប្លង់ហ្នឹងឯងក៏ឆោតភ្លើមណាអពុយ ហើយបានប្លង់ហ្នឹងឯងម្ចាស់កម្មសិទ្ធិហើយ ផ្ទះសំខាន់រឿងប្លង់ហ្នឹងហើយ ឯងចង់យកប្លង់ហ្នឹងទៅលក់អីគេបាន យកប្លង់ផ្ទះហ្នឹងទៅលក់ទៅ យកផ្ទះហ្នឹងទៅលក់ទៅ ហើយបានប្លង់ហ្នឹងឯងម្ចាស់កម្មសិទ្ធិហើយ គេនៅណោះបើនៅកបកផ្ទះទៅទេ គេនៅចាំផ្ទះឯងទេ លក់តាពោលក់ ហើយជឿអញលក់ទៅ លក់យកលុយមកទុកនៅក្នុងខ្លួន អើលក់ គេនៅនឹងគេនៅចាំផ្ទះឯងទេ បើនិយាយទៅជាកាជះបើឯងមក ឯងជាថៅកែ ព្រោះឯងបានប្លង់ហើយ ហើយយល់ទេ អើយល់ អញនិយាយកន្លង អញលក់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  លក់យកលុយទុកខ្លួន អើ ដីប៉ុណ្ណាប៉ុណ្ណេះ ដាំដំណាំបានតែ100មុខ ស្អុយល្ងត់ពូ បាញ់ទឹកហើយ ខ្ញុំបាញ់ដំណាំខ្ញុំអ៊ំ ហ៎ បាញ់ដំណាំហី បាទ ហេផ្ទះផ្ទះខ្ញុំអីបាញ់ទឹកអី អេអ៊ំឯងមកពីខាងណា ផ្ទះខ្ញុំមិនផ្ទះខ្ញុំតា ហាផ្ទះណាមិនហើយ ប្រផងបាញ់ទឹកអី ជុំអ៊ំចេះស្រាប់គ្នាអញ្ចឹងវិញ អ៊ំនេះផ្ទះខ្ញុំ ដីមុខផ្ទះខ្ញុំ ខ្ញុំរំថាកាយដាំដាំថ្នោតទៅពូជ ដីខ្ញុំតា ផ្ទះខ្ញុំតាអូន អេខ្ញុំវាយមិនដឹងចាស់ឡើយ ហាអូននិយាយចឹង នេះផ្ទះខ្ញុំ មេខ្ញុំចាយឲ្យតា ដីផ្ទះនេះ ផ្ទះនេះចាយឲ្យណា ស្បត់ស្នាមអីណា ចេញស្បត់ស្នាមណា ផ្ទះស្បត់ស្នាមឬម៉ូតូមែនអ៊ំ ផ្ទះមានប្លង់មិន ផ្ទះមានកាត់គ្រី អូន អូនឯងមិននិយាយចឹង ផ្ទះហ្នឹងខ្ញុំទិញហើយណា ខ្ញុំឯងទិញមើល ខ្ញុំចាស់តែខ្ញុំដឹងផង ហេមិនដឹងមិន ខ្ញុំទិញផ្ទះហ្នឹងខ្ញុំទិញហើយ អូនឯងមកបាញ់ ទិញពីអាណាគេ ទិញពីអាណាគេ បើខ្ញុំចាស់ផ្ទះខ្ញុំនៅហ្នឹង ខ្ញុំទិញពីអាប៉យ អញ្ចឹងផ្ទះហ្នឹងអាប៉យវាលក់ វាលក់ខ្ញុំមិនទៅអូន អូមែន អាហ្នឹងប្លង់វាលក់មែន អេខ្ញុំទិញ ខ្ញុំហ៊ានទិញ មានប្លង់អីបាទខ្ញុំទិញ ដឹងអីខ្ញុំនៅមេចែកផ្ទះខ្ញុំឲ្យប្លង់ចែកអាប៉យ ដល់អាប៉យលក់ផ្ទះឲ្យឲ្យអ៊ំឯង បាទខ្ញុំទិញហើយតាអូន មកបាញ់ទឹកធ្វើដូចបោះឯងអីចឹង អត់មានចេះសួរចេះអីគេអញ្ចឹងអូន អាហើយផ្ទះអាពលបាត់ហើយ មេមេចុះមកសិន ចុះមកសិន ចុះលុតសិនឡានសិនមក ស្លង់ស្ដាប់នេះបានទេ មួម៉ៅមេចុះមកក្រោមសិនមក វាឯងធ្វើទៀនធ្វើប៉ុនធ្វើល្អមិនឲ្យដាច់ស្រាច់ចឹងងាប់អត់ហើយ ចុចចុចយ៉ាងម៉េចឲ្យផ្ទះមកខ្ញុំឲ្យប្លង់តាអាប៉យ ហើយអាប៉យផ្ទះហ្នឹងវាយកប្លង់ទៅគេបាត់ហើយ ផ្ទះគេលក់គេបាត់ហើយ ខ្ញុំខ្ញុំចឹងហើយ អូអានេះអត់កំណើតមែន អត់កំណើតហ្នឹងហើយ មែន អត់កំណើតមែន លក់ផ្ទះ ជួយបានលក់ទេ អាប៉យលក់តែប្លង់នៅវា ខ្ញុំមានអីលក់មកប្លង់នៅវា មិនបាន មិនបានតែត្រូវលក់បាន បើផ្ទះផ្ទះរបស់ខ្លួនឯងទៅ ហើយមានផ្ទះទៅទេ ប្លង់នៅវានោះ ប្លង់ក៏ជាกระดาษហ្នឹង តែខ្លួនឯងចាស់ផ្ទះ ហើយអ្នកមានអីនិយាយអត់ដឹងអីចឹង អាប៉យ បានទេ ម៉ែឯងយកផ្ទះទៅលក់ យកផ្ទះលក់ យកប្លង់លក់ដល់នេះ មាននិយាយឆ្កួយ ហើយពុំយកអញទៅលក់ហ្មងតា ហើយលក់ទៅអញ ហើយយកអញទៅលក់ហ្មងតា ខ្ញុំឲ្យទ្របឲ្យផ្ទះសបាយហ្នឹងឲ្យបងប្អូនគ្នាចេះសាមគ្គីគ្នា ឲ្យបងប្អូនយើងណា ម្នាក់យកផ្ទះទៅ ម្នាក់ទៀតកាន់ប្លង់ ខែលោអាអ្នកមានផ្ទះហ្នឹងវាមានចិត្តចង់លក់ផ្ទះហ្នឹង វាលក់អត់បាន ទៅជាអាអ្នកកាន់ប្លង់យកផ្ទះទៅលក់បាន ហ្នឹង ស្មានតែផ្ទះបានបងនៅ ខ្ញុំបានតែប្លង់ ហើយយកឲ្យយកប្លង់ទៅបាត់ អញបានផ្ទះណា ផ្ទះណាមានប្លង់ ព្រោះផ្ទះធំលើប្លង់នេះហើយ ហើយអាប៉ូឯងតម្រូវការលុយយកទៅណា លុយនៅណា លក់ផ្ទះ លុយនៅ លុយណា លុយ លុយនៅណា លុយនៅថៃកើ ថៃកើចៃបាត់ហើយ អើយអាថៃកើខ្ចីចឹងមកចេះជំរឿអានេះលក់ អានោះភ្លើអញទុកបន្ទូសាប់លើអញ អញមិនបានមកថៃកើខ្ចី គាត់ថាបើលក់ទៅលុយទុកខ្ញុំវាអត់គង់ អញ្ចឹងអាលុយបានមកវាខ្ចីទៅបាត់ មកបាញ់ហើយ ឥឡូវវាអត់ផ្ទះអត់ទាំងលុយទៀត ឥឡូវឯងផ្ញើលុយនៅអាថៃកើហ្នឹងឯងល្អហ៎ អឺអញថាមិនសល់ទេលុយហ្នឹង ថាថៃកើខ្ញុំសាហេតុវាគ្រឿន អីអើយណាអើយសាហេតុវាតាមកំហឹងមើល វាមកមួយមីឯងមិនចឹងតា អាថៃកើ បាទ អាណាលុយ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 ផ្ទះណា លុយខ្ញុំ បាទ លុយលក់ប្លង់ លុយលក់ប្លង់ លុយប្លង់ផ្ទះ លុយលក់ផ្ទះណា លុយលក់ប្លង់ លុយលក់ផ្ទះណា លក់ផ្ទះលុយនោះ លុយអាប៉យខ្ញុំខ្ចីនោះ អើ ហ្នឹងហើយ ខ្ញុំទៅសងវាតែមេមេមិនបាន គាត់បាននិយាយណា គាត់មកក្រុមហ៊ុនហ្នឹង គូតែអញអត់ អញទៅវិញ ចាញ់ឡើងហត់ហត់ពួកនោះ មានឯងចែកចឹងងាប់ហើយ បានទេ បាច់ចាញ់ឡើងហត់ បងឯងឆ្លោះប្រកែកគ្នា តាមពិតខ្ញុំមិនចង់ទេ ប៉ុន្តែខ្ញុំនេះពេក ទឹកចិត្តពេក បងឯងឆ្លោះប្រកែកគ្នារឿងប្លង់រឿងផ្ទះរឿងអី ខ្ញុំក៏ប្រាប់ទៅ ប្រាប់ប៉យទៅឲ្យយកលក់មក ហើយឲ្យលុយខ្ញុំខ្ចីមក អើឯងត្រៀមត្រៀមគេប្តឹងឡើងតុលាការហើយ ឯងយកផ្ទះលក់ អើឡើយខ្ចីលុយវាឲ្យលុយខ្ចី នេះនេះអាណានេះយកលុយឲ្យគេចែកអីនេះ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  អានេះអាជាប់គុកនេះអាកាន់ប្លង់នេះឥឡូវសួរអាលើអាខ្ចីលុយវាមានស្នាមអត់ វាមាននេះណា មើលមើល ក្រដាសស្នាមទេ អាទៅរកសងវាវិញហ៎ អត់មានក្រដាសស្នាមទេបើខ្ញុំសងវាមិន ចំ វាថាចង់សងក៏បានចង់អត់ក៏បានលុយដូចយល់សពព្រោះវានិយាយអញ្ចឹងបានខ្ញុំហ៊ានខ្ញុំដាច់ចិត្តខ្លួនខ្ញុំថាខ្ញុំត្រូវខ្ចីហ្មង តអី បាទ ថ្នាំដុសធ្មេញយិនសិន My E ស៊េរីថ្មីជាអ្នកជំនាញកម្ចាត់ក្លិនមាត់ស្អុយជួយបំបត្តិរលាកនិងស្រីមស្រាយតាមអញ្ចាំងធ្មេញជួយឲ្យធ្មេញសនិងក្លិនមាត់ប្រហើរមានអារម្មណ៍ស្រស់ស្រាយក្រោយពេលប្រើប្រាស់រីឯគុណភាពវិញពិសេសបំផុតមានការធានារ៉ាប់រងពីក្រុមហ៊ុនលំដាប់ពិភពលោក Samsung ទទួលស្គាល់ដោយ ISO 9001និង ISO 14001 ហើយនិយាយពីតម្លៃវិញរឹតតែសមរម្យថ្នាំដុសធ្មេញម៉ាក់អ៊ីតម្លៃមួយទីបត្រឹមតែ5ដុល្លារទេបងប្អូនដោះបានដល់តែ3ខែចំណុះទៅដល់150 ml ឯណោះហើយថ្នាំដុសធ្មេញម៉ាក់អ៊ីមានធ្វើការលក់រាយនិងបោះដុំគ្រប់25ខែក្រុងបងប្អូនកំងចាប់ពី10ទីបឡើងទៅនឹងទទួលបានតម្លៃបោះដុំពិសេស ខ្ញុំចូលចិត្តដុសធ្មេញជាមួយថ្នាំដុសធ្មេញម៉ាក់អេអេ ខ្ញុំចូលចិត្តដុសធ្មេញជាមួយនឹងថ្នាំដុសធ្មេញម៉ាក់អ៊ីអ៊ី ខ្ញុំចូលចិត្តដុសធ្មេញជាមួយនឹងថ្នាំដុសធ្មេញម៉ាក់អ៊ីអ៊ី ខ្ញុំចូលចិត្តដុសធ្មេញជាមួយនឹងថ្នាំដុសធ្មេញម៉ាក់អ៊ីអ៊ី។